បាទចា៎បងអានេះម្ដាយក្មេងឥឡូវយើងក្រៅរឿងតិចសិនមកឥឡូវពួកដោយសារតំបងឡោយហ្នឹងគឺមានឪពុកបាក់ក្មេងគាត់អ្នកតាក់តមកកាន ABC ពេលហ្នឹងគឺខ្ញុំសួរនាំគាត់នឹងក្រៅហ៎សួរនាំគាត់នឹងក្រៅថាអញ្ចេះបងបើមានបញ្ហាគេបានមកតាក់តមកកាន Visu ABC និយាយត្រង់ហ្មងប្រិមិត្ត ABC មុនតំបងក៏ប្រាប់ថាម្សិលមិញគាត់ជួបរឿងហួចិត្តមួយដែលក្មេងតាំងតាអាយុ2ឆ្នាំ7ខែនៅក្នុងទឹកដីខាងខេត្តព្រៃវែងដោយសារតែជីវភាពរបស់គាត់ក្រីក្រគាត់យកកូនទៅធ្វើការនៅកន្លែងសំណង់ដូចថានៅកន្លែងសំណង់ធំធំគឺមានកន្លែងដើម្បីឲ្យខាងកម្មករស្នាក់នៅមានអត់បាទបន្ទប់គេហ្នឹងបាទចាហើយតើបន្ទប់ហ្នឹងវាគ្មានលបងអីការពារអីបិទបាំងឬក៏អីគេបន្ទប់ទ្វារអីត្រឹមត្រូវទេប្រហែល ABC ស្គាល់កន្លែងធ្វើការសំណង់ធ្វើប្រហែលរហូតដល់គេបំពេញកូនស្រីរបស់គាត់អាយុ2ឆ្នាំ7ខែដែលយកដៃទៅប៉ះកន្លែងក្មេងអូបាទប្រហែល ABC គណៈពេលនេះគឺយើងបានធ្វើការមួយប៉លីសហើយយើងបានធ្វើការមួយប៉លីសដើម្បីឲ្យនិយាយទៅគ្រាន់តែ ABC ទទួលបានប៉ប៉ាគឺឲ្យបងផត់ទៅដាក់ពាក្យប្រដឹងគឺ ABC ទទួលបានតាំងពីមួយម៉ោងមុនមកតែយើងអត់តនិយាយបានព្រោះយើងដឹងថាពេលដែលយើងនិយាយទៅជនសង្ស័យវាដឹងខ្លួនវារត់រត់បានទោះបីយ៉ាងណាក៏ត្រូវហាមកជុំនៅប៉ោះសិនតែឯងគ្មានបានធ្វើណាមិនធ្វើក៏មិនដឹងដែរខ្ញុំអត់ដឹងទេតែសំខាន់មានទាំងសលេងខ្មែរដែលរៀបរាប់ប្រាប់ពួកខ្ញុំមានទាំងវីដេអូទាំងសលេងច្បាស់លោកអ្ហ៎ឥឡូវហ្នឹងគឺយើងជួបមួយម្ដាយហ្មងមណិតពួកម្ដាយកំពុងនៅប៉ោះសមត្ថកិច្ចកំពុងតែសួរនាំជាមួយនឹងបាទឥឡូវយើងសូមជួបអរគុណឥឡូវបងយើងជួបជាមួយនឹងម្ដាយរបស់ក្មេងចាជម្រាបសួរបងស្រីចាចាជម្រាបសួរចាបងស្រី ABC សុំស្គាល់ឈ្មោះផងបងចាខ្ញុំឈ្មោះខាគូឆាឲ្យអីឈ្មោះខាបងអ្ហ៎ចាចាចាអឺបងអាចជួយរៀបរាប់ដំណើរដើមតងមិនវិញបងអ្នកសកកំណើតនៅខាងណាហើយបច្ចុប្បន្នបងទៅធ្វើការនៅណាវិញបងខ្ញុំអត់ស្គាល់ទេតែស្រុកកំណើតនៅខាងណាទៅកំណើតនៅខាងកពតនៅកពតឡើងមកធ្វើការនៅខេត្តព្រៃវែងកន្លែងដែលបងនៅហ្នឹងត្រូវទេចាធ្វើការហ្នឹងធ្វើការសំណង់ត្រូវទេបងសំណង់ចាសំណង់ហើយមកទាំងគ្រួសារហ្មងបងហ៎ចាមកផងគូសាធ្វើបងប្រៃក្នុងប្រពន្ធកូនដែលយកមកហ្នឹងប្រហែលអ្នកបងកូនកូនខ្ញុំ2អ្នកចាកូន2អាយុប៉ុន្មានខ្លះនេះបងអាយុ5ឆ្នាំមីប្អូនអាយុ2ខួប7ខែអូយ2ខែទូចទូចចាំយកតាមខ្លួនចាអូយ៉ាដឹងសួរពីណាទៅហ្នឹងមែនតាបងស្រីអាបងថ្ងៃពេលដែលថ្ងៃកើតហេតុហ្នឹងវារបៀបម៉េចបងអាចរៀបរាប់ដំណើរដើមតងបានអត់បងហើយប្តីពេលហ្នឹងកំពុងនៅណាហើយអាមនុស្សដេរឆានហ្នឹងវាទៅធ្វើអីបានទៅដល់កន្លែងកូនបងស្នាក់នៅណាចាខ្ញុំនៅកន្លែងធ្វើការហ្នឹងប៉ុន្តែតែខ្ញុំទៅឈរមើលអីចាក់ឆ្នាំដល់ពេលបាត់កូនគាត់ឆែកហៅកូនឃើញកូនហ្នឹងនៅមួយអ្នកកិច្ចការនឹងហើយជនសង្ស័យនឹងចាចាចុះបងធ្វើអីពេលហ្នឹងខ្ញុំពេលព្រឹកខ្ញុំមើលវាដេញតាមមកពេលខ្ញុំរៀងហត់ខ្ញុំលាក់ពុំអង្គុយបាត់មីអូនព្រឹកខ្ញុំក៏អ្នករត់រោមើលអត់ត្រាច់ហៅអូនចេះតែអត់ឆ្លើយរដងវារត់លេងចឹងហៅវាឆ្លើយដល់ពេលថ្ងៃហ្នឹងឆ្លើយហៅកូនមិនអត់ឆ្លើយបាត់កូនដូចថាកលៀសភ្នែកឬក៏បងកលាក់អង្គុយហ្នឹងប្រហែលជាប្រហែលនាទីបងមិនដល់ថាជា5នាទីទេចាខ្ញុំលាក់គុំគួយហ្នឹងហើយខាងគួយមិនទាន់ទូបួលផងបាត់កូនហ្នឹងប្រែខ្ញុំរត់រកកូនហាកូនចូលទៅក៏ឃើញកូននៅមកជុំសំស្ាយហ្នឹងតា2នាទីហើយកូនខ្ញុំរយយំអឺនៅក្នុងសភាពបែបម៉េចបងនៅអាជាមួយជុំសំស្ាយហ្នឹងខ្ញុំអាអ្នកចូលយកទេចាប្រែខ្ញុំក៏អ្នកចូលយកអឺបងកន្លែងហ្នឹងស្នាក់នៅជុំគ្នាទាំងអស់ត្រូវទេបងអត់ទេគេសម្ញាំផ្ទះខាងមុខខ្ញុំសម្ញាំផ្ទះខ្លួនខាងក្រោយតែខ្ញុំខាងក្រោយតែម្ដងចាហើយខាងខាងសំណងហ្នឹងបងបន្តមកប្ដីបងក៏យកកូនត្រឡប់មកកន្លែងយើងស្នាក់នៅវិញត្រូវទេបងចាចាទៅទៅអូន
ឪគេហ្នឹងបានបែអូនមកដៃគាត់មិនឈូតដល់ពេលនេះអាអូនហ្នឹងវាហូបនំហ្នឹងវាសម្រានសម្រានដល់ពេលងើបពីសម្រានថាជាម៉ោង8យប់ហ្នឹងញាក់ឡើងអាអូនថាម៉ាក់អើយអាអូនឈឺពងដកហើយទោះអាអូនមិនដឹងឈឺកូនថាអាពូអាចៅហ្នឹងលូកពងដកអូនអូនឈឺម៉ាក់អើយបងកូនម៉ាញ់កូនស្រីឬកូនប្រុសកូនស្រីបន្តែវិញនិយាយចាំមើលទៅក្មេងក៏ត្រឡប់និយាយចាំអូដល់កហើយប្រិមត្តអឺអញ្ចឹងមានន័យថាទាំងបងទាំងប្តីពេលដែលឃើញកូននៅជាមួយនឹងបារោដែលជាជនសង្ស័យនឹងហើយគឺយកអត់មានសង្ស័យអីទេត្រូវទេខ្ញុំអត់បានចាប់អារម្មណ៍ទេតែក្មេងគឺជាអ្នកប្រាប់ដោយខ្លួនឯងចាអ្នកអូនមានអ្នកប្រាប់ម៉ាក់អើយម៉ាក់អាពូហ្នឹងលេងលូកខុនអូនអូនឈឺឈឺហើយដល់យប់ដល់ឪវាហ្នឹងអត់ទៀងទួកូននេះចុះចាប់កូនលេងអ្នកធ្វើការជុំគ្នារត់លេងអត់អីអាប់ពេលអត់ដឹងអាគំនិតទីធ្វើចឹងតែមិនលើកទី1ផងក៏មិនបងបរិយម្នាក់ដែលជាជនសង្ស័យនឹងអាយុប្រហែលជាប្រហែលបងអាយុប្រហែលជាខ្ទុំ40ហើយចាងាប់ហើយ40ជាងមានប្រពន្ធកូនដែរហ្នឹងចឹងប្រហែលជាមានហើយព្រោះអីអ្នកធ្វើការសន្យាមកពីចង្ងាយដូចគ្នាតែគាត់មកមានប្រពន្ធនេះគាត់មកតែឯងចឹងតំណាក់តំណងបងជាមួយគាត់នៅក្នុងកន្លែងធ្វើការហ្នឹងមិនវិញបងនិយាយគ្នាមានអីហុចទៅហុចមកជួបគ្នាអីធម្មតាឬក៏យ៉ាងម៉េចនិយាយរំទៅបើយើងធ្វើការអញ្ចឹងពេលព្រមអញ្ចឹងយើងទុកគ្នានិយាយតាមមួយម៉ាត់ពីរម៉ាត់យើងដើរចេញអត់ទៅនិយាយមិនសូវមានអីតំណែងតំណងទេចាព្រោះអីយើងធ្វើការរៀងៗខ្លួននៅរៀងៗខ្លួនអញ្ចឹងចាចាចាបងពេលឃើញអូនហ្នឹងមួយបរោះហ្នឹងមិនទៅសុភាពទេពេលនិយាយផងបងអាពេលដែលបងអញឃើញកូននៅជាមួយបរិជនសង្ស័យហ្នឹងនៅក្នុងសភាពមិនខ្មែងពាក់កៅអៅធម្មតាទេមានអាក្រាតមានអីអត់អត់ណាបងឬមិនអាអូនគេអាងតែវាឈៀកខោលីអូគេថាអាអូនគេថាលូកវាប្លុកកលៀនឲ្យលូកចាក់ផិនវាតែម្ដងអឺអឺបងខ្ញុំចាចាមកមកចុះពេលពេលដែលតន់បងពេលដែលតន់ទៅអឺជនសង្ស័យនឹងធ្វើម៉េចវាធ្វើមុខធ្វើម៉េចបងធ្វើមុខម៉េចចង់ដឹងកន្លែងហ្នឹងខ្ញុំគាត់អត់តន់បានតន់ទេប៉ុន្តែគាត់ត្រេកហាកូនពីឆ្ងាយទៅតែឃើញដើរចេញពីដើរចេញពីនៅក្បែរបរោះហ្នឹងតែបងឬក៏ម៉េចអឺអូនខ្ញុំគាត់មិនដើរចេញទេតែខ្ញុំគាត់ចូលទៅចាប់អាអូនចេញមកតែម្ដងចូលទៅដៃកូនចេញពីកន្លែងបរោះហ្នឹងតែម្ដងអញ្ចឹងណាបងបាទបាទតែបរោះហ្នឹងក្នុងនឹងដែរតែបងអាអូនពេលដែលយកមកដំបងហ្នឹងរៀងភ័យតែបងចាចាវាភ័យវារយជុំអញ្ចឹងបាទអញ្ចឹងបានន័យថាប្រហែលថ្ងៃមុនអីក៏អត់ដែរទៅម្ដងនឹងដែរបងណែអូយអាអូនខ្ញុំវារត់លេងតែកន្លែងខ្ញុំធ្វើការអត់ដែរក៏ញឹកញាប់ហ្នឹងឯងដល់ពេលថ្ងៃហ្នឹងអញ្ចឹងគាត់អីហូបចំណីហូបសាច់ហូបនំអញ្ចឹងទៅបាទទិញនំទិញអីឲ្យអញ្ចឹងណាបងណែចាចាដល់កហើយតែតើនោះអត់ពីថ្ងៃមកតាហ្នឹងមិនដឹងគាត់និយាយមិនទេគាត់អូនហ្នឹងថាលេងលេងរឹងទៅចាំទីចិត្តពូឡើងដេកជាមួយនិយាយចឹងទៀតខ្ញុំអញ្ចឹងបាទអឺហើយក៏អត់បានចាប់អារម្មណ៍បងណែស្មានតែមនុស្សស្លាញ់ស្លាញ់អីចាមនុស្សគេគិតអញ្ចឹងដែរព្រោះអ្នកធ្វើការជាមួយគ្នាសឹកគេញ៉ាត់ល្អយើងមិនដឹងស្លាញ់គ្នាគេមានគិតផ្លូវអញ្ចឹងចឹងបាទដល់ពេលលឺអញ្ចឹងទៅហួសចិត្តឯបងថតណាបងហួសចិត្តណាអាកូនកូនខ្ញុំតែប៉ុណ្ណឹងខ្ញុំស្លាញ់ណាបងបាទឥឡូវមិនហើយបងក្មេងណាអូនរៀងមិនហើយឥឡូវអាអូនខ្ញុំទៅឲ្យប៉ែតប៉និតអញ្ចឹងប៉ែតថាវានោះហើមហើយនឹងក្រហមខាងក្នុងអញ្ចឹងណាបងអីកសោបច្ច័យចេញមកហើយណែបងឯងតែបច្ច័យថាមិនទៅអឺតែគាត់ថាគាត់អត់បានចេញចេញប្រដាស់ឲ្យទេព្រោះអីប្រធានពេទ្យគាត់អត់នៅបាននៅព្រោះថាគាត់ថាគាត់ប្រធានពេទ្យគាត់គាត់តែមើលឲ្យទេបាទតែឥឡូវអូននៅរត់លេងធម្មតាឯតែឬក៏មិននៅឈឺឯងបង
អូនវារត់លេងតែអូនវារឿងឆក់ឆក់មកចឹងហ៎បងបាទបាទប៉ុន្តែអូននោះវាថាបងក្តោវាងនៅឈឺវាថាអញ្ចឹងទូវាវល់រងថាវានៅតែឈឺបាទចុះប៉ែតមានបើកឆ្នាំបើកអីឲ្យបងអញ្ចឹងហ៊ានសុំឆ្នាំប៉ែតទេបងក្រៃខ្ញុំមកសុំជួយមួយលេខហ្នឹងចឹងហ៎បងបាទតែផែជាអាហ្នឹងអត់តន់លំអិតទេមើលទៅខាងពេទ្យតរសកម្មមួយខាងសមាជិកតទៀតអញ្ចឹងបាទអឺហ្នឹងហើយបងហើយពេទ្យគេផ្ដាំមកថាមិនទៀតទេបងពេទ្យអាហ្នឹងគេអត់ទាន់ឃើញមើលទៀតដល់ឲ្យយើងទេបញ្ជូនឲ្យកពេទ្យនៅអ្នកលឿននៅតាមមាត់ទន្លេពេទ្យខ្លួនឯងទៅដល់ពេទ្យចូលសុខភាពគាត់អត់ហ៊ានចេញឲ្យទេព្រោះអីយកក្តាំងទៅស្អាងតគ្នាបាទបាទអូននៅគេងឬក៏មិនបងអូននៅគេងឬក៏ឥឡូវនៅហត់លេងអីធម្មតាបងអូនមិននៅរត់លេងតែគាត់ថាអូនវាឈឺវាចេះទ្រាំបាទហើយបងចែកចង់ដឹងសំដីអាអូនណាពេលដែលគាត់ញាក់ពីគេងមកគាត់ប្រាប់គាត់ប្រាប់ថាម៉េចបងអូនតាមមកអូននិយាយថាមកអាអពុកចៅហ្នឹងចាប់អូនទីហើយថាអូនចូលក្នុងហ្នឹងហើយលោកផងអូនយកមកគឺកាន់ជុំថាអូនថាអូនឈឺអត់ថាអូនឈឺអាបាទថាអូនឈឺអូនអត់ហ៊ានឆែកអត់ហ៊ានយំខ្ញុំថាចុះកូនឯងមកឆែកលើមកខ្ញុំអង្គុយមុខខ្ញុំមកបាត់អូនឯងបាហត់ហោមិនអូនអត់ឆ្លើយថាអូនឈឺបាទបាទអត់ប្រិមត់អើយបាទហ្នឹងហើយឥឡូវចេះឥឡូវឲ្យប្រិមត់យើងចាំតិចឲ្យប្រិមត់យើងស្ដាប់សំឡេងតិចមកហើយបាទព្រោះអូនសំឡេងក្មេងតិចមកអូហ្នឹងហើយមកមកឲ្យបើកតិចមើលកុំកុំដាក់វីដេអូមកហើយយើងបើកលឺហើយបងចាំតិចមកមិនដិតដាក់តាមទូរស័ព្ទហ្មងណាចាហ្នឹងហើយប្រិមត់ដែលស្ដាប់ឲ្យយើងចាំតិចពីព្រោះក្មេងហ្នឹងគឺអឺនេះវីដេអូនេះខ្ញុំឃើញមកមកដេវីតមកអូនយកទៅឡើងព្រោះហ្នឹងបន្ទប់គេងគេស្គៀបអូនណាគាត់អូខេបងเจ็บนะอุ้มชื่อร้านชื่อเลยเจ้ามาสู่อุ้มมีใครแม่อุ้มแพ้มากเนี่ยแม่อุ้มแพ้มากให้กี่ห้าอุ้มจะตั้งไลน์โทรข้างไหนจะตบเต้นที่เสียบอุ้มนาคุเจ็บนะอุ้มชื่อร้านเออปริมัดบ่ายังเมื่อวิดีโอเตอร์อ่ะอุ้มกอดកត់ចោលហ្មងពេលដែលបងស្រីគាត់សួរទៅគឺអាអូនអាអូនគាត់ចោលហ្នឹងហ្មងចោលនៅកន្លែងអូយដឹងនិយាយថាមិនទេបងហ្នឹងដឹងថ្មីមិនទេប្រិមត្តអើយហើយក៏ជាមនុស្សឬក៏សត្វហ្នឹងអើយលោកហើយក៏ពណ៌អារម្មណ៍ពីការឈឺចាប់របស់ក្មេងប្រិមត្តយើងបាទឥឡូវនេះម្ដងខ្ញុំគិតថាប្រម៉ែឪគេអត់ដឹងមានលើកទី2លើកទី3អាចឈានដល់ការរំលោភបាទបាទនេះវាត្រឹមតែបៀតបៀនសត្វសន្តវៈរបស់ក្មេងលើកទី1វាហ៊ានអញ្ចឹងហ្នឹងហើយឥឡូវយើងសួរយើងសុំជួបបងស្រីតិចទៀតសិនលោកបងចាបងចាបាទបាទឥឡូវបងនៅណាវិញបងឥឡូវខ្ញុំនៅប៉ុសបងប៉ុសបលីណាបងតាំងតដល់យូរនៅបងដល់យូរនៅខ្ញុំមកដល់មកសបកធំដែរលោកពូគាត់បានធ្វើល្បាយការឲ្យហើយបងគឺទទួលពាក្យប្រដាំងចុះជន់ហ្នឹងហើយបាទជន់សង្ស័យបងមិនដែរក៏ស្ទះក៏ហៅមកដល់ហ្នឹងចាណាវិហ្នឹងហើយកន្លែងចន់សង្ស័យហ្នឹងគឺមុនដំបូងហ្នឹងគឺ ABC ទទួលបានតំណែងហ្នឹងហើយយើងក៏តាក់ទងទៅកាន់លពូអតិកាអត់ទាន់ហ៊ាននិយាយទេយកអត់ហ៊ាននិយាយទេនិយាយមកនិយាយមែនម៉ោង2ជាង1ជាង2ពីអ្នកបណ្ឌិតនៅតែ2អ្នកហ្នឹងប្រហែលជាចំរឿងនេះគឺយើងត្រូវតែតាក់ទងទៅប៉ូលីសមុនហ្នឹងដើម្បីឲ្យប៉ូលីសក៏អន្តរាគមន៍ហៅចន់សង្ស័យមកហើយពេលហ្នឹងគឺខ្ញុំតាក់ទងមិនឃើញខ្ញុំប្រកាសសួរតែចេះមើលប្រិមត្ត ABC លេខអតិកាលេខប្រមាណឬក៏តាក់ទងមិនក៏អត់មានបញ្ហាតាក់ទងអត់ចូលអីចឹងណាក៏ប៉ុន្តែម្ឡងពេលហ្នឹងយើងកំពុងធ្វើរឿងហ្នឹងហើយខ្ញុំក៏បានតាក់ទងទៅកាន់អតិកាស្រុកពីមចោលពូអតិកាដែលគាត់មានឈ្មោះថាចាំតិចប្រិមត្ត ABC បាត់ឈ្មោះគាត់តាណាគាត់ឈ្មោះគាត់ត្រឹមត្រូវទៀតណាក
៏ប្រហែលជាចាំឲ្យកូនចៅគាត់ទទួលពីប្រដឹងរឿងហ្នឹងហើយចោះធ្វើការបន្តហ្មងគ្រាន់តែ ABC តាក់តងទៅគាត់ផ្លែតមេប៉ោតាក់តងមកខ្ញុំវិញហើយក៏ប្រហែលតែរឿងហ្នឹងចាំខ្ញុំអ្នកធ្វើការចាំខ្ញុំធ្វើការអូអញ្ចឹងមេប៉ោតែមកយើងហ៎អញ្ចឹងបងតែបងមេប៉ោហ៎អានេះខ្ញុំនិយាយតាមបរិស័ទនៅជាប្រជាពលរដ្ឋហ៎មិនត្បងគេតដាក់ពាក្យប្រដឹងបងបងថាមានផោតែធ្វើអីអញ្ចឹងទេចាំឆ្លើយអញ្ចឹងធ្វើតែមានកូនស្រីតែខ្ញុំតាមអរគុណតាកានបងអតិការស្រុកពីអញ្ចឹងគាត់ទៅលើក៏ថាមើលមេប៉ោមិនឆ្លើយអញ្ចឹងទុកខ្ញុំអ្នកចាត់ការមានហើយសួរសិនទៅចាំតលតែគេមានទាំងវីដេអូបង្ហាញទៀតបាទជាក់ស្ដែងសាក់សៃហ្នឹងក្មេងហ្នឹងឯងបាទតោះពេលខាងលើគេអ្នកខំធ្វើការខាងគាត់ហ្នឹងអានេះមិនខុសអីពីអ៊ីប្រពន្ធដើមអាប៉ិនៅកំពង់ចាមហ្នឹងឯងហ្នឹងឯងករណីហ្នឹងដូចគ្នាហ្នឹងមានសាក់សៃឲ្យថាបើចុះបើគេឆ្លើយថារំលោភហ៎រមម៉ោងរស់ថ្ងៃសិនមកតែឥឡូវយើងក៏ក្រាបអរគុណទៅកាន់អតិការស្រុកពីមជ្ឈរដែរក៏ប្រាប់កូនចៅគាត់កូនចៅគាត់ក៏តែមកខ្ញុំថាពូឯងបញ្ញត្តិធ្វើការរឿងហ្នឹងយើងអត់បានបញ្ជាទេពូបញ្ញត្តិធ្វើការរឿងហ្នឹងហើយពូបញ្ញត្តិបាត់ទៅចាត់ហត់បាត់ទេគាត់តែភ្លាមប្រែមិត ABC មានវីដេអូដែលខាងសម័យខ្លួនក៏តាក់ទងមកកាន់ ABC នេះខ្ញុំតសាប្រៃណែដល់ដល់ហើយនេះឥឡូវចន់សង្ស័យហ្នឹងតែយើងសង្ស័យតែគាត់មិនដឹងតែគាត់ប្រព្រឹត្តមែនឬមិនមែនខ្ញុំអត់ខ្វល់ទេសំខាន់ហ្នឹងគឺចន់សង្ស័យចានេះគេពាក់ម៉ាស់ហ៎គេពាក់មួយគេចូលទៅខាងក្នុងហ៎ចាតែយើងគេមើលរៀងរៅគេប្រៃមិត្តបាទតែយើងអត់ដឹងថាទៅពេលនៅពេលដែលប៉ូលីសសួរនាំគាត់គាត់អាចនឹងសារភាពអត់ទេនីតិវិធីបាទប៉ូលីសយើង ABC យកលោកដែរតែយើងគ្រាន់តែចង់អរគុណទៅកាន់សមត្ថកិច្ចខេត្តព្រៃវែងដែលគាត់ធ្វើការលះហ្នឹងថ្នាក់លើក៏ធ្វើការលះណាគ្រាន់តែ ABC ជូនទៅនឹងទៅពុកគាត់ថាចាំឲ្យកូនចៅគាត់អ្នកចាត់ការឥឡូវក្មេងជាធំតែឥឡូវចន់សង្ស័យហ្នឹងបានទៅដល់ខាងប៉ោះសមត្ថកិច្ចហើយហើយទីតាំងប៉ោះដែលយើងទទួលបាននៅក្នុងភូមិឧត្តមខុំផែកកបៅស្រុកពីមចរខេត្តព្រៃវែងអរគុណតាកានអតិការស្រុកពីមចរដែលគាត់បានធ្វើការនឹងយ៉ាងលះហ្មងគាត់ទៅលើពី ABC គាត់ទទួលពឹបគាត់ថាឲ្យខាងគេនឹងទៅហៅជនសង្ស័យមកសួរនាំហ្មងហើយយកដឹងថាតាមនីតិវិធីបន្តទៀតនឹងមានវិធានការចាត់ការរបៀបមិនប៉ុន្តែឥឡូវហ្នឹងគឺក្មេងឪពុកក្មេងនៅជាមួយនឹងសមត្ថកិច្ចនៅក្នុងបន្ទប់សួរចម្លើយជាមួយនឹងជនសង្ស័យបាទអូខេហ្នឹងហើយចាំមើលខាងសមត្ថកិច្ចគាត់ធ្វើការបែបណាទៀតណាប្រិមត្តយើងព្រោះដំបងហ្នឹងគឺដូចមកតៃលើកឡើងមកអញ្ចឹងពួកយើងក៏ព្យាយាមតាក់តងមែនតែនហើយដល់ពេលដែលលើដំណឹងថាខាងក្រោមគាត់វិញដូចរឿងដូចមិនសូវអើពើដូចចេះតែវាច្រើនករណីហើយប្រិមត្តមែនអឺដូចក្នុងករណីដែលលោកយាយមកដល់ Visual ABC មុនហ្នឹងអញ្ចឹងអូសុំបន្ថែមបន្តិចអឺលោកយាយខាងអតិការរងខណ្ឌដង្កោគេទទួលហ្នឹងហើយអភិបាលរងអភិបាលរងច្រឡំអតិការអភិបាលរងអភិបាលរងខណ្ឌដង្កោទទួលរឿងរបស់លោកយាយហើយក៏ប៉ុន្តែគាត់ថាចំណាត់ការឬក៏អ្វីដែលគេអាចជួយបានប៉ុណ្ណាយើងអត់ហ្នឹងតោះពីលើទៅអញ្ចឹងមិនគាត់ដឹងពីសកតុកប្រជាប្រដ្ឋជាសកតុករបស់អាញាធរតើចាំមេភូមិហើយសង្កាត់ដែលនៅគៀកមួយប្រជាប្រដ្ឋហ្នឹងអត់ដឹងឬក៏យ៉ាងម៉េចចាគឺដំណឹងចឹងចឹងហើយមានតែដងហើមធំដល់ដងហើមធំណាស់លើមែនតាអាណិតប្រឹងធ្វើការចឹងហ្នឹងបាទគ្រប់កន្លែងដែរសម្រាប់បាទអត់ទេបងបងសមាជិកយើងបាទកន្លែងហ្នឹងសម្បត្តិបងកញ្ចក់តិចចុះសនំពណ៌មែនតើណាបងក៏កណីបែបអញ្ចឹងណាយើងយល់ថានីតិវិធីរបស់សមាជិកគេមាន1 2 3 4អីចឹងទៅចាតែបើពាក់ព័ន្ធជាមួយនឹងក្មេងអីបងសុំជួយពន្លឿនសុំជួយខ្នះខ្នែងតិចមកអានឹងសួរនាំសិនឬកុំសួរនាំសិនទៅបងខុសតាំងបើក្រុមជ្រុងជ្រោយអញ្ចឹងអ៊ំពូមីងខុសតាំងអូយថាត់នៅក្នុងចំសង្ស័យនឹងអ៊ំពូមីងជាអាជ្ញាធរមានសិទ្ធិហៅសួរតើខុសតាំងសមត្ថកិច្ចអូក្មេងឆ្លើយប៉ុណ្ណឹងអានឹងយើងសួរទី1វីដេអូទី2ខុសតាំងបងសមត្ថកិច្ចក៏អាចនាំជនក្នុងគ្រួទៅពិនិត្យបានតើមាន8តាមាន8តាដែរចាំពិនិត្យថាទៅពិនិត្យមកចាញ់ប៉ះឬក៏មិនប៉ះចេញសោចេញខ្មៅអាហ្នឹងកសាងសំណុំរឿងឬក៏ដោះស្រាយទៅតាមនឹងទៀតចុះអាហ្នឹងមិនមែនដេវីតឬក៏ក្រុមការងារយើងឈឺឆ្អាឬក៏ចេះជាងសមត្ថកិច្ចអីទេសុំអធិស្ឋានមែនតើក្រាបគ្រប់ជុំសុំអធិស្ឋានប៉ុន្តែអ្វីដែលពួកយើងបារម្ភគឺក្មេងដែលកំពុងតែរងគ្រោះតាំងអប៉ែកនោះរត់បាត់បាទប្រយ័ត្នតបាត់ហើយនឹងប្រមាណចូលស្រុកវិញមនុស្សចឹងពាក្យច្រើនរត់មិនស្អាតដែរចូលស្រុកផងបាទព្រោះថាមនុស្សដែលមានពីរត់នៅក្នុងខ្លួនហើយគឺមិនសូវនៅកន្លែងកាត់ហេតុនឹងជាប់លបទេប្រិមិត្ត
បើគាត់បើគាត់ជាគ្រាន់តែដឹងតែដំណឹងតិចហ្នឹងគឺប្រិចបាត់តែម្ដងហើយដល់ពេលបាត់ចឹងហើយសួរថាតើក្មេងទទួលបានយុត្តិធម៌អត់វាប្រាពេលយូរចា៎បាទចុងមិនភ្លេចកុកកុកមិនភ្លេចចុងហ្នឹងអូខេវាបែបហ្នឹងខ្លះស្មាត់បាទនិយាយអក្រក់ស្ដាប់ហ្នឹងមនិតមានអ្នកភូមិមួយចឹងដែរតាតែប្តឹងខាងអាជ្ញាធរសួររកសាក្សីផោះតាំងអានោះសាក្សីបើវាដឹងខ្លួនបានធ្វើរត់បាត់ទៅនៅថៃហ៎បាទចុងនៅចាំកុកបាទចុងហ្នឹងនៅចាំទៅកុកចូលអីស្អីកុកឆ្អឹងនៅស្រុកគេផងណោះបាទចូលបាត់បងជីវិតបាត់នៅស្រុកគេក៏យើងមិនដឹងអាហ្នឹងអាហ្នឹងគ្រាន់តែយើងលើកឡើងបាក់វងកញ្ចក់លើកឡើងកន្លែងហ្នឹងចង់ឲ្យបងប្អូនសមាជិកយើងសុំមេត្តាយកក្មេងជាធំសុំមេត្តាសហការសុំមេត្តាខ្នះខ្នែងចឹងណាបាទពូមានតំបន់ជាច្រើនទៀតដែល ABC ធ្វើការទៅគឺមានការសហការមែនតើដែលពួកយើងតែងតែនិយាយអញ្ចឹងពួកយើងចង់បានបែបហ្នឹងហើយក៏មិនមើលការងាររបស់ ABC ដែរការងារ ABC តែមួយគត់ដែលក្រុមការងារយើងខ្នះខ្នែងចុះទៅហ្នឹងគឺដើម្បីទៅជួបក្មេងតែមួយគត់យើងចង់ជួបក្មេងតែមួយគត់តែបើសិនជានិតិវិធីផ្សេងផ្សេងអាហ្នឹងបងសមាជិកអញ្ជើញធ្វើការចុះពួកយើងអត់ទៅប៉ះពាល់ទេលោកលន់ទេឬក៏ប្រាប់មកថាឥឡូវអូនបងកំពុងតែធ្វើបាន8តែអនុញ្ញាតឲ្យអូននិយាយត្រឹមតែ3ទេឬក៏4ឬក៏5ប្រាប់មកបងយល់គ្នាតើចា៎ប្រាប់មកណាកន្លែងថាពេលខ្លះទាំងមនិតទាំងដេវីតក្រុមការងារយើងពេលខ្លះយើងអាចដឹងនីតិវិធីអញ្ចឹងជួនកាលបានរឿងក្នុងដៃចេះអោកវោកវោកមកអីអញ្ចឹងហ្នឹងអាជាស្រ័យទុកមុនផងយើងប្រាប់គ្នាមកបាទហ្នឹងហើយអរគុណអញ្ចឹងអរគុណមែនតែនម្ដងទៀតគឺតកតកាន់ខាងបងអតិការនៅខាងស្រុកពីមចោខេត្តព្រៃវែងផ្ទាល់តែម្ដងដែរគាត់តែលឺដំណឹងពី ABC គាត់សហការតែម្ដងបច្ចៈបន្តទៅកាន់ថ្នាក់ក្រោមដើម្បីចោះទៅហៅជនសង្ស័យនេះគឺមកសាកសួរនាំអញ្ចឹងឥឡូវខាងសមាជិកកំពុងតែសួរនាំឲ្យប្រិមិត្តយើងអញ្ចឹងយើងចាំដំណឹងល្អពីខាងខេត្តព្រៃវែងស្រុកពីមចោបន្តទៀតឲ្យក្មេងក៏ឃើញថាសុខភាពគាត់វាមានប៉ះពាល់អាផ្នែកហ្នឹងហើយប៉ះពាល់តែគាត់ថាអានឹងអាចលេងបានលេងបានក្មេងគេនិយាយមួយអញ្ចឹងនិយាយថាទោះបីឈឺប៉ុណ្ណាក៏ដោយដល់ម៉ោងត្រូវលេងលេងបានលេងបានក្មេងអញ្ចឹងគាត់ចូលចិត្តសប្បាយក្មេងគឺអញ្ចឹងអញ្ចឹងក្មេងនេះគឺដូចបានបច្ចៈមិនអញ្ចឹងមានចាហាវាក៏ហោមនៅអាតំបន់ប្រដាប់ភេទក្មេងហើយហើមអីអញ្ចឹងអានេះវាមិនមែនទៅស្ទាបអីធម្មតាទេមិនដឹងថាវាទៅធ្វើស្អីទៅអីយើងមិនដឹងបាទដល់ថ្នាក់យ៉ាងណាយ៉ាងនោះហើយអាខាងក្នុងហ្នឹងគឺប៉ែតគេមិនតាន់នេះទេចាមានថាពលឬថាដូចជាបញ្ជូនឡើងមកអ្នកនឹងបន្តទៀតអញ្ចឹងណាដើម្បីឆែកពួកគ្រូដែលមានក្រុមគ្រូប៉ែតជំនាញតតទៀតអញ្ចឹងប្រិមិត្តយើងបាទអរគុណនេះខមមិនពីប្រិមិត្តយើងបងស្រីលៀងអ៊ីគាត់ថានឹងអ្នកប្រព្រឹត្តនឹងនរោណាស់ពីបងតារាប៉ាន់គាត់ថាមិនមែនសាច់ញាតិទៅចង់ធ្វើនឹងគាត់ប្រសិទ្ធខ្លាំងយ៉ាងនឹងផងអត់អានទេបាទពីបងទឹមចនគាត់ថាអោមនុស្សអើយមនុស្សដេរឆាន់ម្លេះក្មេង2ឆ្នាំជាងក៏ធ្វើបាបដែរពីខួបមានតនដឹងអីទេពីខួបអត់ដឹងអីមែនអត់ដឹងអីអត់ដឹងអីទេបងនិយាយតនច្បាស់បើតាមដែលយើងធ្លាប់ធ្វើរឿងនេះមកក៏ប៉ាត់អ្វីដែលខ្ញុំកាត់ការកាត់បានខ្ញុំហ្នឹងណាបើក្មេងនេះត្រូវតែ4 5ឆ្នាំសួរអបកាច់ហ្នឹងវាយករបស់វាទៅនេះបាទហើយបាទចង់និយាយចឹងហ្មងបាទតែដូចចង់អាហារអញ្ចឹងមុនហ្នឹងមនិតចង់និយាយថាចេះអាហ្នឹងលើកទី1វាហ៊ានតែខ្វេះខ្វៀវគេឡើងក្មេងហើមប៉ុណ្ណាណៃចាស់លើកទី2វាមិនត្រឹមវាលោកវាស្ទាបប៉ុណ្ណាវាអាចធ្វើអីផ្សេងចាស់លើកទី3ហ្នឹងហើយនិយាយកំពុងនិយាយចឹងវាហ៊ានណាវាហ៊ានដល់ណាក់យកដៃទៅបៀតបៀនតែណាយកដៃទៅបៀតបៀននេះវាស្ដាយជាមួយនឹងស្អីឡើងគ្នាហើមហើយឡើងក្ហមអីក្មេងប៉ប់អីឆ្ងល់ចាស់មនុស្សប្រុសមួយចំនួនណាបើមិនអាចទប់កាមខ្លួនឯងបានទេហេតុអីក៏គាត់តលុយទៅរកមនុស្សស្រីនៅក្រៅអត់ទេបើថាហោមនុស្សស្រីបានហើយវាឡើងដល់អីខ្ញុំចង់ដឹងទៅឆ្កែរស់ស្មាទៅអត់ទេមែនតាហើយក្មេងគ្នានឹងទូចតែមួយតែ2ឆ្នាំបាទអឺដាវីតទៅឲ្យតឹងតនហាដឹកពួកក្បាលពេញទំហឹងហ្មងណាមានពួកតែអត់បានប្រើអត់បានប្រើនិយាយទៅគឺតាមបតនហាវល់ពេញពួកអត់ឃើញឲ្យទាំងអស់ហ្នឹងចឹងបាននេះប្រិមិត្តយើងគាត់និយាយថាដេរឆាណាពាក្យដេរឆាណាវាចង់និយាយប្រែទៅលើសត្វសត្វដេរឆាបាទមនុស្សបាទមនុស្សយើងក៏សត្វដែរប៉ុន្តែមនុស្សយើងលើសពីសត្វផ្សេងត្រង់ថាយើងមានវិចារណញ្ញាណនៅលើបាទគាត់ក្បាលនៅខាងលើហ៎បាទ
វាអត់ស្មើជាមួយខ្លួនពិចារណាអូបាទតន្តថាជាមួយនឹងការពិចារណាគឺវាបានន័យថាវាឲ្យស្មើគ្នាអញ្ចឹងឬក៏ពិចារណាខ្ពស់ជាងតន្តថាចុះអាហ្នឹងបើយើងនិយាយពីមនុស្សសត្វមនុស្សប៉ុន្តែបើសិនជាបុគ្គលដែលធ្វើរឿងបែបហ្នឹងហើយខ្ញុំមិនមែនហៅសត្វមនុស្សទេតែអាចង់បើហើយទេមិនដឹងរកឈ្មោះអីដាក់ឲ្យត្រូវអត់ដឹងរកឈ្មោះអីដាក់ឲ្យត្រូវទេប្រិមត្តសត្វខ្លះស្វាតោបងប្អូនណាខួរក្បាលវាស្មើគូតអាចវាមែនតែដូចវាចេះគិតជាងមិនគិតបានបងប្អូនឃើញសត្វភាគច្រើនក្បាលហើយនឹងគូតស្មើគ្នាហ្នឹងហើយស្មើគ្នាហើយខួរក្បាលរបស់សត្វគឺវាស្មើនឹងគូតលាមករបស់សត្វហ្នឹងឯងព្រោះចេះយើងគូតនឹងក្រោមខួរក្បាលនៅលើអពិចារណាចាំមិនថាពេលខ្លះហៅគាត់សត្វនេះសត្វនោះវាអណិតដល់សត្វទៀតវាអណិតសត្វទេវាខូចឈ្មោះសត្វផ្សេងទៀតណាមិនដឹងហៅសត្វអីទៀតវាចឹងហ្នឹងប្រិមត្តហ្នឹងហើយប្រិមត្តថាម៉េចដោះបានមកមកដាក់ឲ្យច្រើនមកចេះមកបងប្អូនរកទៀតចេះមិនឃើញទេឡូមកវាលោឆ្កែចាប់ចាំតិចប្រិមត្តឡូមកអត់ប្រែតឹមចាប់ជាតិហ្នឹងអូនហ្នឹងហើយអូនឯងសនុកពណ៌ដល់សម្ដាច់មើលអាណាគេម្លោកក្មេងអាណាគេនឹងពំពេញក្មេងឲ្យចាប់ក្រៀវហ្មងវាអត់ងាត់សនុកពណ៌ឲ្យក្រៀវហ្មងទៅកុំស្លាប់វាកុំកាត់តោវាក្រៀវបែរទៅចោលហ្មងបាទមិនមែនតែបងបាទចាក់សម្លាប់មេជីវិតឬក្រៀវទៅអាហ្នឹងឲ្យឈឺចាប់មកជីវិតហ្មងកុំឲ្យឲ្យចាំកាលពីជំនាន់មុនសម្ដាច់កតេប្រិតបណ្ឌិតលោកមិនធ្លាប់ស្នើអញ្ចឹងស្នើត្រង់កន្លែងហ្នឹងហើយអ្នកដែលគាត់រំលោភឲ្យអីហ្នឹងគួរតែមានទោសប្រហារជីវិតហើយសុំជាមតិការវោតរបស់ប្រជាប្រដ្ឋហើយសម្ដេចពុកថាអូប្រទេសយើងអានេះបើយើងនិយាយក្នុងនាមយើងជាប្រជាប្រដ្ឋទូទៅប្រទេសយើងទំងើពីអារឿងអាបល័យព្រាមហ្នឹងហើយកັບចាក់ហ្នឹងបាទពលពតនេះអញ្ចឹងយើងមិនដូចមិនត្រូវការរូបភាពអញ្ចឹងទៀតទេឥឡូវមិនបាច់ធ្វើអញ្ចឹងទេអានេះជាសំណើរបស់កូនចៃណាសម្ដេចពុកប្រហារជីវិតអាចថាអាក្រក់មែនអញ្ចឹងណាចឹងគ្រីវពងឬក៏ចាក់ឲ្យស្វិតត្មងទៅបាទឲ្យវារស់វេទនាជាងស្លាប់ទៀតណាសម្រាប់អ្នកបំពេញក្មេងឲ្យវាមានចំណងទៅវាឲ្យមានតែវាចាហាប់វាឲ្យវាស្វិតទៅអស់ហ្នឹងអឺស្មាត់ទៅឲ្យវាឲ្យតែពេលដែលមានចំណងទៅអាចមើលក្រុមទៅសក់តែភ្នែកម៉ាត់ម៉ាត់មកឲ្យឈឺចិត្តមានឯឧបមាព្រោះថាប្រិមត្តស្ដាប់យើងនិយាយបែបហ្នឹងមកនេះថាធួនធ្ងរប៉ុន្តែប្រិមត្តយើងបើយើងព្រមភាពផ្ទឹមជាមួយនឹងក្មេងរាងកាយរបស់ក្មេងព្រមទាំងផ្លូវចិត្តរបស់ក្មេងណាខ្ញុំជឿថាវាឈឺចាប់มันខុសពីគ្នាប្រមាណឯប្រិមត្តចា៎ក្មេងដែលគ្នាតែមកយក2ឆ្នាំត្រូវបានគេបៀតបៀនហើយចុះបើសិនជាអារឿងហ្នឹងវាដិតដាមនៅក្នុងអារម្មណ៍ក្មេងរហូតទៅ3ឆ្នាំ4ឆ្នាំ5ឆ្នាំឬក៏រហូតដល់គ្នាកមុំពេញវ័យអញ្ចឹងទៅចុះបើនៅនឹកឃើញរឿងហ្នឹងទៀតតើគាត់សក់ធ្វើបែបណាមនុស្សជឿថានឹកដែលវាតែក្នុងករណីបងអូនស្រីអាចថាគាត់ក្មេងពេកពេលអាចភ្លេចអាចអីចឹងណាតែមនុស្សជឿថាបើសិនជា5ឆ្នាំឡើងហើយខ្ញុំជឿថាវាដក់នៅក្នុងអាការចងចាំរបស់គេនឹងរហូតដល់គេពេញវ័យដល់គេមានប្តីហើយក៏គេនៅតែនឹកឃើញណាហេសុយជាចាប្រិមត្តជាចាតតាបារម្ភតលសពីខាងប្រិមត្តក៏ចូលរួមមួយទៀតបើសិនចេញច្បាប់បហាជីវិតដូចនៅឥណ្ឌាហើយជាពីយើពួកអាដេរឆានសាន់ប៉ណ្ណោនឹងនឹងមកតែបានប្រិមត្តទេបាទតែគាត់ថាចង់ជំរាបជូនទៅកាន់អ្នកស្ដាប់ ABC ថាក្នុងគណៈពេលនេះគឺ ABC នឹងតាមព័ត៌មាននឹងរហូតដល់ថ្ងៃស្អែកបើមិនមក ABC នឹងចេញដល់អន្តរការគមបាត់សម្ដេចតើមើលក្មៃដល់ទីតាំងកន្លែងកាត់ហាត់នៅខេត្តព្រៃវែងមកពុននេះគៀកនឹងពេញទេធ្វើដំណើរតែ2ម៉ោងទេហើយខ្ញុំជឿទុកចិត្តថាប៉លីសនៅព្រៃវែងតែបាទគឺទុកចិត្តសើចចឹងមិនដូចលោកមុនវាដូចបាក់មីអញ្ចឹងទៅមកមកខេត្តនោះទៅវាបាក់បងបាទចុះឥឡូវយ៉ាងណាហ្នឹងអាហ្នឹងមែនអាហ្នឹងខ្ញុំមិនដឹងថាដល់ណាទេព្រោះខ្ញុំទេទៅសួរគាត់ខាងប៉លីសគាត់អត់តន់ឆ្លើយតបតែខ្ញុំសួរតែម្ដាយរបស់ក្មេងក៏ប្រាប់ទៅចេះអូនអើយឥឡូវបងមុននៅប៉ែតពុកស៊ីបាកូនបាទហ្នឹងចឹងទៀតម៉ែនឹងយ៉ាងលេងលោកយកតាមចង់បើហើយថាពងក្ដោធំហ្នឹងចាតែសំខាន់ខ្ញុំបានផ្ដាំហើយហ្នឹងបង
ប៉ាលីហៅបងឯងទៅសួរនាំថ្ងៃណាបងឯងប្រាប់ ABC តើរឿងនឹងចាត់ការដល់ណាតែខាងបងស្រីនេះជាម្ដាយតែក្មេងនេះអាយុ5ឆ្នាំនៅកំពង់ចាមហ្នឹងក៏ប្រាប់តែអញ្ចឹងប៉ាលីគេឃុំខ្លួនតែមួយហ្នឹងហើយឃុំហ៎ឃុំហ្នឹងអូខេនិយាយចុះនិយាយឡើងចិត្តតុនវិញខ្ញុំចេះឆ្ងល់ទៅយកគ្នាមិនម្នឹងម្នាក់ប្រពន្ធ4ហើយស្ម័គ្រចិត្តយកដែរអត់យល់អីពូយកអាមួយនឹងយកអាស្អីគេនឹងជាធំម៉េចបងឯងប្រយ័ត្ននឹងធ្វើកលែមកលំកលែមកលំតិចធ្វើអណិតវិញហ្នឹងបាទផ្ដាំមកហើយណាហើយប៉ិតប៉ិតអីបងចង់ចង់អីបងបងអើយក្រុមការងារយើងផ្ដាំមកហើយហើយអានឹងការសម្រេចចិត្តរបស់គាត់ទេយើងមិនដឹងមិនទេតែពាក់ព័ន្ធមួយករណីនេះគឺថ្ងៃស្អែកប្រិមិត្តប្រិមិត្តយើងចាំតាមដានបន្តទៀតមិនមិនក្រុមការងារយើងនឹងចោះទៅហ្មងបាទពួកយើងចោះទៅជួបក្មេងផ្ទាល់តែម្ដងហើយយើងនឹងមានការឡាយបាទផ្ទាល់នៅកន្លែងកាត់ហែនឹងតែម្ដងពូជិះតែ2ម៉ោងទេទៅដល់ហើយអញ្ចឹងអ្នកលឿនបងប្អូនផ្លូវលេខ1គេស្អាតហ្នឹងមកប្រុចហ្នឹងគឺទៅដល់ហើយបាទអញ្ចឹងចាំតាមដានបន្តទៀតណាប្រិមិត្តយើងហើយពាក់ព័ន្ធមួយរឿងនេះគឺសុំបញ្ជាក់ម្ដងទៀតគឺបានទៅដល់ខាងជនសង្ស័យហ្នឹងគឺត្រូវបានសមត្ថកិច្ចប៉ោះបាទប៉ោះឃុំមិនគេមិញបងចា៎នៅក្នុងចូលខាងខែប្រិវិញហើយក៏ក្រាបអរគុណតាកាន់បងអធិការនៅខាងស្រុកពីអំចរនិយាយថាគាត់ទទួលទូរស័ព្ទខ្ញុំប៉ាប់បងប្រាប់តាចែបងនឹងឲ្យកូនចៅចាត់ការហើយមិញហ្នឹងក៏បានសួរនាំឈ្មោះគាត់ដែរណាព្រោះប៉ូលីសគេធ្វើការរឿងហ្នឹងហើយយើងធ្វើការឈ្មោះបាទហ្នឹងហើយខ្ញុំស្អាយហ្នឹងគេយកចិត្តទុកដាក់ណាចា៎នេះឈ្មោះគាត់ឡើងកើតទេបាទព្រោះព័ត៌មានមិញដែរអត់អីទេចាំមើលខ្ញុំឲ្យប៉ាប់ធ្វើការឡើងវិញជាស្រ័យបើខ្ញុំអត់បានដឹងដែរអរគុណច្រើនហើយបានព័ត៌មានផ្ដល់មកតាណែសហការចា៎បាទកំពុងបន្តនីតិវិធីសិនចាំមើលខ្ញុំបានព័ត៌មានពីប៉ុស្តិ៍ទុកឲ្យសមាជិកយើងធ្វើការស្រាវជ្រាវសិនណាសូមអធិស្ឋានចា៎ខ្ញុំអត្តកាជាហេងជាហេងបងជាហេងអរគុណអរគុណគាត់ពូឯងចាំបងហើយបងទៅក្មេងបាទធ្វើការចាំពាក្យគាត់ជាស្រ័យបងអធិស្ឋានជាស្រ័យគាត់ផ្លន់ខ្ញុំដឹងកូនចៅក្រុមយ៉ាងម៉េចណាបាទយ៉ាងណាយ៉ាងណៃបងប្អូនអើយដងមានតាក់មាននីរឿងធម្មតាតែឡើយធ្វើការហើយចាំសួរចេញយ៉ាងម៉េចយ៉ាងម៉ាប្រិមិត្តចាំតាមដានជាបន្តទៀតបាទអរគុណអានខមមិន2 3សិនពីប្រិមិត្តយើងបងណារិតគាត់ថាបើអាចគួរបង្កើតច្បាប់ថ្មីសម្រាប់មនុស្សអញ្ចឹងពីអូនសាមិនដឹងថាចិត្តវាសាំងពីអីទេពីបងហេងហេងយកខ្សែពួរចង់ជើង2ចង់ពីក្រោមឡានអស់វាជុំវិញភ្នំពេញ10គីឡូ4ជ្រុងអូយបងអាហ្នឹងចាអាហ្នឹងសេះ5 8សាក់សពឯងបងអាហ្នឹងពីបងញ៉ែម10 8សាក់សពមួយនេះអូខូចខើដែរបងអើយពីបងថាចាក់ឲ្យស្វត្តតែអាហ្នឹងទៅបានហើយអាហ្នឹងជឿចាប់ពេកក្រៃហើយប្រិមិត្តបានពីបងញ៉ែមភៀបបើមានថ្នាំចាក់ប្រដាប់ភេទវាឲ្យងាប់ធ្វើអញ្ចឹងលែងកើតហ្មងទៅតែមានខ្ញុំជឿថាថ្នាំមានដាវីតមានដែរមានតែសាមើលមានដែរតែមានបាទនៅបាទតែមានដែរចាំមើលដេវីតស្រាវជ្រាវយកមកជម្រាបជូនប្រិមិត្តមើលរៀងឆ្នាំបាទចង់ឃើញអាឆ្នាំនឹងមើលបាទតម្លៃវាប្រហែលនេះយើងស្មាតោយើងមានច្បាប់ក្នុងការបរិហារជីវិតវាស្លាប់ទៅបាត់ណាតែនេះសុកចិត្តឲ្យអ្នកឯងឥឡូវថាប្រព្រឹត្តរឿងហ្នឹង40ហើយជីវិតប្រុងរស់ដល់ចិត្តឲ្យវេទនា30ឆ្នាំហ្នឹងគឺថារស់ប្របាក់ជាងស្លាប់100 1000 លានដងណាបាទព្រោះអ្នកខ្លះអ្នកខ្លះអត់រៀងទេជាប់គប់គ្រាន់តែជាឆ្នាំសម្រាប់គាត់ទេចូលទៅក្នុងពន្ធនាគារហូបបាយស្រួលទៀតបាទមានកន្លែងគេងត្រឹមត្រូវទៀតអត់រៀងទេចង់ចូលគុកទៀតហើយហូបបាយស្រួលនេះស្រួលហ្នឹងបាទអញ្ចឹងណាអញ្ចឹងកុំឲ្យខាតថវិកាជាតិបាទអញ្ចឹងមានតែជំរឿសហ្នឹងចាក់ឲ្យស្វិតទៅអាហ្នឹងតាមយោបល់របស់ប្រិមិត្តក៏ដូចជាសំណើរបស់ក្រុមការងារជាប្រជាប្រដ្ឋមួយរូបហ្នឹងបាទនេះជាការយល់ឃើញបងពូយើងគិតថាมันខុសខើដាវីតបើថាបរិហារជីវិតវាខុសខើហីតែបើត្រឹមចាក់ឲ្យស្វិតឲ្យស្លាប់មេជីវិតរួមភេទមិនកើតមានចំណងមានតែរួមភេទមិនកើតអាហ្នឹងឲ្យវាអញ្ចឹងបានឥណ្ឌាដូចហ្វីលីពីនអីគ្រោងញៀនសិតតែភួកអាហ្នឹងយើងស្ដាប់មកគ្រាន់តែមនុស្សជាតិដូចគ្នាវាខុសខើហីតែខ្ញុំគិតថាគ្រាន់តែចាក់ឲ្យស្វិតមិនខុសខើទេហ្នឹងហើយខ្ញុំជឿបែបនេះដូចគ្នាបាទអរគុណជីវិតតើបាទអរគុណកណ្ដាលកាហាយប្រិមមឥឡូវសុំសម្រាប់
ផឹកទឹកឲ្យត្រជាក់នេះសិនបាទហើយក៏កាន់តែត្រជាក់ចិត្តទៀតហ្នឹងពេលដែលឮការឆ្លើយតបពីខាងអធិការស្រុកពីពីមចមកហ្នឹងគឺត្រជាក់ត្រជាក់សេបងគាត់ត្រជាស្រ័យមកត្រជាក់ទាំងអស់គ្នាប្រិមត្តស្ងប់ចិត្តឲ្យទុកទូនាទីឲ្យបងសមាជិកគាត់ធ្វើការបន្តអញ្ចឹងណាបាទអរគុណយើងដល់មកសម្រាប់ឲ្យទៅអរគុណ sponsor របស់យើងបន្តិចសិនអរគុណតកាន់ Elip បាទ Elip គឺអ្នកឯកទេសសង្គ្រោះនឹងការពារសរសៃសក់លោកអ្នក Elip មាន4ពណ៌មានពណ៌ខ្មៅពណ៌ស្វាយពណ៌លឿងនិងពណ៌ផ្កាឈូកប្រិមត្តអាចប្រើមុនពេលយើងផ្លុំសក់ឬក៏ក្រោយពេលដែលយើងគៀបសក់យើងតាក់ទងមកកាន់លេខទូរស័ព្ទរបស់ Elip 0602220265បាទចា៎មួយទៀតហ្នឹងគឺយើងមានផលិតផលថ្មីរបស់យើងបងប្អូនណាគឺ Sesame X របស់ ABC ចា៎សម្រាប់អំពុមីងដែលកំពុងតែមានបញ្ហាពុកឆ្អឹង spot ឆ្អឹងឈឺសន្លាក់ដៃសន្លាក់ជើងគេងមិនសូវបានសម្រានមិនសូវស្រួលលើកដៃលើកជើងវាដូចអត់ស្រឡះសោះងាកជាប់ងាកឈឺងាកតណេះតណោះអីចឹងអាសាកោខ្យល់ញឹកញាប់រហាត់រផលអីមិនឃើញចង់ឲ្យបងប្អូនមកសាកល្បងជាមួយនឹង Sesame X របស់យើងហើយមួយវិញទៀតសម្រាប់អ្នកដែលគាត់ដុសដុំសាច់គេថាសាច់ខុសប្រក្រតីនៅលើរាងកាយណាឬក៏យើងហៅថាដុំគីសដុសលើដៃដុសជើងមាត់ស្បូននេះវាសាច់ស្លូតសាច់កាចឬក៏ប្រភេទដុំគីសគេហៅថាគីសទឹកអីហ្នឹងចង់ឲ្យបងប្អូនមកសាកល្បងញ៉ាំព្រោះប្រសិទ្ធភាពហ្នឹងគឺមួយអែមតែម្ដងណាតម្លៃ$75សេវាកម្មដឹកដល់ផ្ទះឬក៏ព័ត៌មានលម្អិតតេមកលេខទូរស័ព្ទដៃរបស់មនិតក៏បានលេខដេវីតក៏បានចាលេខមនិត092 92 23 24